បាទបាទបាទនេះបងប្អូនឃើញនេះនេះនេះអូអូនេះនេះបងប្អូនអូបាទសត្វឆ្លុះយ៉ាមើលរៀងព្រិលបាទនេះចូលមកចាំមករត់ទឹកផឹកអូហើយទឹកបងប្អូនដូចគ្នាតែប៉ុន្តែមករត់ទឹកផឹកទៅនេះបងប្អូនឃើញតែប៉ុតគ្នាស្រីទឹកឥឡូវស្គាល់ណាស់ចាធ្វើការអ៊ុតនៅផ្លូវថ្មីតែម្ដងគឺឃើញថាឥឡូវថ្ងៃនេះគឺកំពុងតែរៀបចំរៀបចំណាប៉ុន្តែចាំមើលអត់មានការចាក់ឬការអ៊ុតទេចាំមើលជាក់ស្ដែងគឺនឹងបង្ហាញជូនដល់ប្រមាណពលរដ្ឋបន្តបាទនៅសន្លឹកសីមាផ្សេងជាងបែងចែកគ្នានេះបងប្អូនគ្នាចឹងខាងនេះគឺគាត់កំពុងរៀបចំឆ្លាក់នៅផ្លែទេសដែលឥឡូវគឺចាប់តាមកាត់តែរៀងបដើមដើម្បីដើម្បីចាក់ដែរព្រោះនេះគឺជាធ្នឹមដំបូលហើយនឹងបេតុងនៅខាងលើទៀតអញ្ចឹងត្រូវការធ្វើពុកបន្ថែមអញ្ចឹងទំហំនៃការងារស្ថាបស្នាគឺនៅបន្តឯកោះបាទគឺឆ្លុះណាខ្សែនៅចិត្តដែរបងប្អូនគ្នានេះស៊ីហើយរកកន្លែងអូរកកន្លែងដេកនៅចិត្តចិត្តនេះបាទមកម៉ែបងប្អូនគ្នាទស្សនភាពថ្ងៃថ្មីបន្តហើយខ្ញុំនឹងធ្វើបច្ចុប្បន្នភាពជូនពុកម៉ែបងប្អូនគ្នាបន្តបន្តនៅថ្ងៃនេះបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលនាំបងប្អូនគ្នាចូលទៅខាងក្នុងបង្ហាញទស្សនភាពទីតាំងកោះជូនដល់ពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងបន្តទៀតពុកម៉ែបងប្អូនគ្នាតែអញ្ចឹងធ្វើដំណើរចូលទៅខាងក្នុងហើយប្រព័ន្ធផ្លូវនៅខាងក្នុងនេះក៏ព្រៀបនឹងអ៊ុតកៅស៊ូដូចគ្នាដែរបងប្អូនគ្នាហើយបានស្រោយកៅស៊ូកាវរួចរាល់ហើយបាទរួចរាល់ហើយគ្រប់គ្រប់ផ្លូវខ្សែនៅក្នុងទឹកដីកោះនេះគឺស្រោយកៅស៊ូកាវរួចរាល់ហើយអញ្ចឹងគ្រឿងចាក់នៅខាងមុខនេះក៏ក៏មកដល់ច្រើនដែរបងប្អូនគ្នាគឺគ្រឿងចាក់នេះគឺត្រៀមសម្រាប់ការធ្វើការអ៊ុតនៅផ្លូវថ្មីតែម្ដងគឺឃើញថាឥឡូវថ្ងៃនេះគឺកំពុងតែរៀបចំរៀបចំណាប៉ុន្តែចាំមើលអត់មានការចាក់ឬការអ៊ុតទេចាំមើលជាក់ស្ដែងគឺនឹងបង្ហាញជូនដល់ប្រមាណពលរដ្ឋបន្តបាទឥឡូវធ្វើដំណើរទៅខាងមុខបង្ហាញអំពីសកម្មភាពទស្សនភាពបាទហើយយើងមើលពុកម៉ែពលរដ្ឋដូចដែលខ្ញុំបានបង្ហាញជូនអញ្ចឹងទស្សនភាពផ្លូវធំនៅក្នុងកោះនេះគឺមានការរៀបចំបាទដាំនៅដើមវីតាមីនជាជួរបាទជួរស្អាតហើយឃើញថាដើមនេះអឺប្រភេទដើមឈើធំបាទបងប្អូនស្គាល់ដើមជំនាញដើមប្រភេទដើមឈើធំតែមិនទាន់មានការនេះទេតែតែដើមឈើដើមពីទៅត្រូវការកាត់មែលចេញណាចាំមើលទៅឃើញដូចជាអត់មានមែលតែពិតអត់មែនទេតែតែតាមខ្លីត្រូវការកាត់មែលហើយមានការថែទាំជាប្រចាំបាទដាក់ទីស្រោចទឹករបស់របស់ក្រុមការងារបាទក្រុមការងារខាងថែរក្សាសួនបាទទៅសកម្មភាពខាងនេះគឺជាការរៀបចំចម្លាក់ថ្មកំពុងដែលរៀបចំដាក់នៅទីតាំងតែដីចូលបាទឥឡូវនេះគឺមានការបាំងបាំងលេងនេះគឺការងារនៅខាងក្នុងបងប្អូនការងារការងារនៅខាងក្នុងយើងឃើញទៅបានលេងគឺបានជាប្រាប់បងប្អូនគឺតាមពីការងារនៅទីនេះបាទហើយកលេចមកខាងនេះបងប្អូនទាំងគ្នាអឺខាងនេះគឺជាការងារចម្លាក់ថ្មដែរគឺកាក់ចម្លាក់នៅក្រែទេសហើយនឹងសន្លឹកសីមាបងប្អូនអញ្ចឹងបែងចែកគ្នាក្រុមការងាររបស់គាត់គឺតែមួយទេគាត់ថាគាត់បែងចែកទៅតាមតួនាទីរបស់គាត់បាទការងារខាងឆ្លាក់អឺចែកកំពូលចែកដីផ្សេងបាទឆ្លាក់នៅក្រែទេសផ្សេងហើយនឹងឆ្លាក់នៅបាទនៅសន្លឹកសីមាផ្សេងជាងបែងចែកគ្នានេះបងប្អូនគ្នាចឹងខាងនេះគឺគាត់កំពុងរៀបចំឆ្លាក់នៅក្រែទេសដែលឥឡូវគឺចាប់តាមកាត់តែរៀងបដាបដាឲ្យបងប្អូនគ្នាហើយជ្រុងនៃថ្មមួយនេះគឺក៏បានកាត់ជ្រុងញយញយនេះដែរបងប្អូនគ្នាបានកាត់បាទនេះបានកាត់បដាបដាហើយបាទឥឡូវនេះបណ្ដបងប្អូនមើលនៅលក្ខសីមាមកដល់ទៀតគឺថាមានការពុះហើយនឹងឆ្លាក់ដូចជាចេញបានបាច់ស្អាតដែរនេះបងប្អូនគ្នាចំនេះបានបង្ហាញជូននេះចាំមើលបាទបាទនេះស្អាតហើយបងប្អូនគ្នាហើយចឹងអាសន្លឹកសីមាមួយនេះគឺបានចេញរូបរាងមុនគេហើយបានច្រើនជាងគេទាំងអស់នេះបងប្អូនគេតាំងពីខាងក្រោមរហូតដល់ខាងលើ សម្រាប់សម្រាប់សីមាដែលបានបង្ហាញដូចនៅក្នុងប្លង់គំរូនេះផ្ទាល់នេះបងប្អូនបាទចឹងបាទមានបន្តទៀតខ្ញុំបង្ហាញជូនបងប្អូនគ្នាហើយខាងមុខខ្ញុំបាទនេះបន្តដែរគឺជាសាលាវិបស្សនាគឺថាទៅនៅតែមានសកម្មភាពមិនបងប្អូនដែរគ្រូគ្រូខាងលើបាទចងដៃចងអីគឺមិនទាន់ដាក់ពុំទេចឹងដែកឃើញយើងមើលទៅឃើញនេះគឺមិនមែនទុកវាលទេបងប្អូនគ្នាក៏ត្រូវធ្វើពុំដើម្បីដើម្បីចាក់ដែរព្រោះនេះគឺជាធ្នឹមដំបូលហើយនឹងបេតុងនៅខាងលើទៀតអញ្ចឹងត្រូវការធ្វើពុំបន្ថែមអញ្ចឹងទំហំនៃការងារសាលាវិបស្សនាគឺនៅបន្តបន្តច្រើនបាទមិនតាន់រួចរាល់ទេហើយគឺថាមាននេះសកម្មភាពគាត់យើងអត់អាចទៅបង្ហាញឲ្យចិត្តជួបពុកម៉ែបងប្អូនបានទេតែបានតែបង្ហាញទៅជំនាញបាទក៏ទៅទីត្រៃมันមានកំហុសខុសឆ្គងត្រង់នេះត្រឹមត្រូវបាទតែតែខ្ញុំបាទបានតែបង្ហាញទៅសមត្ថភាពនៃការងារគឺទិដ្ឋភាពក្នុងទឹកដីកោះបាទដូចមើលជាក់ស្ដែងនេះគឺទំហំទាំងមូលហើយគឺយើងបានពីចម្ងាយដូចខាងក្រោមគឺមានការបោកបងប្អូនដូចនេះមានការបោកតែមិនទាន់រួចរាល់100%ទេបោកនេះគឺមានបោកសីបោកនេះត្រូវសម្អាតបន្តទៀតនៅឡើយអញ្ចឹងការងារខាងលើហើយនឹងការងារដំបូលគឺនៅច្រើនណាស់បាទក៏ធ្នឹមមកទៅខ្ញុំមើលឃើញប្រាប់ធ្នឹមនឹងដំបូលនេះគឺមាំធំធំអញ្ចឹងទៅការរៀបចំបិទជាប់អញ្ចឹងមើលតាមតែតាមទៅគុំទៅខាងក្រោមនេះក៏បានច្រើនអញ្ចឹងទិដ្ឋភាពទាំងអស់នេះសូមខ្ញុំពិសេសជូនបាទទៅដល់បងប្អូនទាំងដែរដែលតែគ្រប់គ្រងនៅតាមដាន channel របស់ខ្ញុំបាទបាទអញ្ចឹងឆ្លៀតមកដល់កន្លែងនេះហើយក៏មកលេងសត្វទន្សាយមកថតទន្សាយនៅខាងក្រោយជូនពុកម៉ែបងប្អូនដល់គ្នាតិចដែរបាទបាទនេះទស្សនវិជ្ជាពីខាងក្រៅនៃសាលាវិបស្សនាបងប្អូនទាំងនេះបាទទស្សនវិជ្ជាពីខាងក្រោយគឺមានប៉ុណ្ណេះចឹងមានសន្យាថាបងប្អូនមកមើលសត្វទន្សាយឥឡូវធ្វើដំណើរចូលមកកន្លែងសត្វទន្សាយបងប្អូនទាំងគ្នានេះបាទដែលយើងឃើញមានសសនៅតំណាញ់នេះគឺជាទីតាំងរបស់សត្វទន្សាយហើយអានេះបងប្អូននោះនេះអឺហើយចំណីហើយហើយរួចហើយបាទអឺតកួនហ្នឹងហើយឥឡូវនេះនៅសល់ហើយបងប្អូនទាំងគ្នាសម្រាប់និយាយរួមអឺពេលដែលដាក់នេះគឺប្រជុំគ្នាពេលដែលដាក់ថ្មីថ្មីភ្លាមភ្លាមគឺប្រជុំប៉ុន្តែនៅពេលដែលហូបស៊ីរួចរាល់ឆៃរួចរាល់គឺចាប់ដើមទៅរកកន្លែងដេកកន្លែងសម្រាប់ហើយបាទដល់បងប្អូនទាំងគ្នា ឥឡូវអបរៈបាត់ បាទអូទីតាំងនៅក្នុងនេះអំផែមសត្វឆ្លុះឆ្លុះយីឈ្មោះបង បានដឹងដែរព្រះអង្គសំលេង បាទបាទបាទនេះបងប្អូនឃើញនេះនេះនេះអូបងនេះនេះបងប្អូននេះអូបាទសត្វឆ្លុះយ៉ាមើលរៀងព្រើ មកវិញចឹងហើយបានធ្វើទេចូលមុនហ្នឹងក៏ បាទបងប្អូនគ្នាថ្មីអញ្ចឹងដូចបានរាល់តែបញ្ជាក់ជូនដល់ពុកម៉ែបងប្អូនគ្នាអញ្ចឹងទីតាំងនៅកន្លែងនេះគឺប្រៀបដូចជាសួនសត្វអញ្ចឹងបាទសួនសត្វនេះគឺមានមានច្រើនប្រភេទណាឥឡូវនេះគឺព្រះអង្គបន្ថែមបាទមានការប្រឡែងសត្វឆ្លុះនៅខាងក្នុងនេះមួយក្បាលបាទមួយក្បាលបងប្អូនគ្នានេះឥឡូវនេះកំពុងតែដើរវាដើររកចំណី បងប្អូនគ្នាថ្មីសម្រាប់ថ្ងៃនេះផ្ទាល់ខ្ញុំបង្ហាញជូនទស្សនវិជ្ជាអឺជូនទៅដល់ពុកម៉ែបងប្អូនគ្នាជាមួយនឹងសត្វទន្សាយនេះបងប្អូនគ្នានេះសត្វទន្សាយនៅខាងនេះឥឡូវវាដើរវាដើរចូលទៅនេះជំនឿជំនឿវាដើរទៅណាខ្លះនឹងបង្ហាញជូនបងប្អូនគ្នាបន្តទៀតគេទៅនេះតែយើងអាចទៅចិត្តវាបានទេខ្លាចវាផ្អើលអញ្ចឹងខ្ញុំថតពីចម្ងាយទេបងប្អូនគ្នានេះបាទវាដើររកចំណីហ្នឹងទៅ បាទចឹងទៅតែដាក់ព្រឹកវិញទេបងប្អូនទាំងគ្នាឥឡូវនឹងមកទាន់សភាពទស្សនវិជ្ជាថ្មីមកបាទតែម្ដងហើយក៏ឆ្លៀតមកថតបាទជូនដល់ពុកម៉ែបងប្អូនទាំងគ្នាចឹងកន្លែងនេះគឺដូចបានបញ្ជាក់អញ្ចឹងដូចសួនសត្វអញ្ចឹងវាស្របជាមួយនឹងរុក្ខជាតិបងប្អូនទាំងគ្នាព្រៃតាមមលុបឈើហើយនឹងសត្វនៅខាងក្រោមនេះស្អាតជាមួយនឹងស្ពានបាទស្ពានឈើនៅខាងនោះបងប្អូនទាំងគ្នានេះហើយយើងធ្វើដំណើរលើស្ពាននេះទៅអាចកលែកមកមើល សួនសត្វហ្នឹងហើយឬក៏សត្វដែលដាក់នៅក្នុងទីតាំងនេះផ្ទាល់មានទាំងសត្វទន្សាយឥឡូវនេះក៏មានឆ្លុះមួយក្បាលទៀតដែលបានប្រឡែងនៅក្នុងនេះផ្ទាល់ហើយនេះបងប្អូនគ្នានេះ បាទថ្មីថ្មីបាទថ្ងៃនេះផ្ទាល់អឺសម្រាប់ក្នុងទីតាំងទឹកដីកោះបាទគឺឆ្លុះណាទឹកខ្សែនៅចិត្តដែរបងប្អូនគ្នានេះស៊ីហើយរកកន្លែងអូរកកន្លែងដេកចិត្តចិត្តនេះគឺរកកន្លែងត្រជាក់ត្រជាក់ដែរអូនោមដល់មកសាយនោមបាទចឹងអាតាតាស្អែតចូលតែកន្លែងដេកទេនេះបងប្អូនគ្នាបាទអូបាទចឹងនេះអូនេះទ្រូងឆ្លួនបងប្អូនចឹងនេះគឺជាទ្រូងរបស់សត្វឆ្លួដែលអឺតែទើបតែបលែងតែទើបតែបលែងគឺមិនទាន់យកទ្រូងមកឡាយចេញឡាយទេតែមានសត្វផ្សាយចូលដែរចឹងអ្វីដែលថ្មីខ្ញុំព្យាយាមផលិតជូនបាទជូនទៅដល់ប្រមាណពលរដ្ឋដែរតែឥឡូវកំពុងតែនិយាយថាវារៀងប្លែកបងប្អូនទាំងគ្នាដោយសារតែទីតាំងថ្មីហើយសត្វវាចេះតែប្លែកហើយតែមិនយូរទេវាស្គាល់ទីតាំងវាវាស្គាល់នឹងកន្លែងគឺវាអាចនៅបានដូចសត្វដទៃដទៃទៀតដែរបាទឥឡូវនេះថតយកបានយូរបន្តិចជាងនេះបងប្អូនឃើញអត់បាទអូសន្សាយរត់ដែរបាទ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 ចូលមកចូលមករត់ទឹកផឹកអូហើយទឹកបងប្អូនដូចគ្នាតែប៉ុន្តែមករត់ទឹកផឹកទៅនេះបងប្អូនឃើញតែប៉ុន្តែគ្នាស្រីទឹកឥឡូវស្គាល់ណាស់ដើរមកឃើញទឹកឥឡូវក៏ចឹងទៅផឹកទឹកបាទអញ្ចឹងកន្លែងនេះកន្លែងសត្វទន្សាយគឺមានរៀបចំទឹកហើយនឹងចំណីច្រើនដែរអញ្ចឹងឥឡូវឥឡូវនេះគឺមានទឹកផឹកឥឡូវមករកទឹកផឹកហើយស្រីទឹកអឺទន្សាយទន្សាយផ្អើលដែរដោយសារតែនេះសមាជិកថ្មីបាទអញ្ចឹងសមាជិកថ្មីសមាជិកថ្មីចូលមកនៅជាមួយអញ្ចឹងក៏ពេលខ្លះហ្នឹងហ្នឹងហើយផ្អើលភ្ញាក់ដែរដោយសារតែជាប្រភេទសត្វខុសគ្នាណាជាសត្វដែរតែមួយជាសត្វធំហើយមួយទៀតជាប្រភេទសត្វតូចចឹងពិសេសណាបងប្អូនទាំងគ្នាចឹងសង្ឃឹមថានឹងមានបន្ថែមទៀតនៅសត្វព្រៃជាច្រើនដែលចាក់នៅក្នុងទឹកដីកោះហើយកន្លែងនេះព្រះអង្គតែងតែរៀបចំហ្នឹងហើយបែបធម្មជាតិគឺដើម្បីបែបនេះបងប្អូនទេបាទនេះបាទបាទផ្អើលផ្សាយផ្អើលសមាជិកថ្មីមកលេងចង់លេងចង់ផ្អើលបាទតែតាត់ឆ្លោះនេះគ្នាក៏ភ័យដែរបងប្អូនទេដោយសារតែគឺថាមកតែឯងណាចូលក្នុងនៅក្នុងនេះគឺតែឯងគាត់តែទៅអឺវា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 ភ័យដែរវាភ័យដែរបាទបាទនេះគឺគឺજાયផ្អើលទេបងប្អូនគ្នាសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណេះសិនណាមានចប់នេះក៏សូមជូនពរមកទីទៅតែពីសុខភាពទៅទីបានបាទចឹងសម្រាប់សូមជម្រាបលា។